ត់ល្មើសជលផលនៅក្នុងខេត្តក្រចេះនៅវិញគឺឆ្មាំទន្លេបានសហការជាមួយនឹងសមត្ថកិច្ចជំនាញចុះបង្ក្រាបបទល្មើសជលផលនៅក្នុងស្រុកសំបូរក្រុមឆ្មាំទន្លេខេត្តក្រចេះដែលដឹកនាំដោយលោកម៉ុកពុនលោកសហការជាមួយនឹងកម្លាំងនគរបាលស្រុកសំបូរនិងសហគមន៍នេសាទក្នុងរយៈពេល2ថ្ងៃពោលគឺពីថ្ងៃទី29ដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2015នេះបានចុះទប់ស្កាត់និងបង្ក្រាបបទល្មើសនេសាទតាមដងទន្លេមេគង្គនិងព្រែកដែលជាកន្លែងអភិរក្សសត្វផ្សោតព្រមទាំងអន្លង់ត្រីមេពូជសំខាន់សំខាន់លោកមកពន្លកប្រធានឆ្មាំទន្លេអភិរក្សសត្វផ្សោតខេត្តក្រចេះបានប្រាប់ឲ្យដឹងថាការចុះបង្ក្រាបនេះធ្វើឡើងដោយមានការផ្ដល់អនុសាសន៍ពីអាដាមសចម្រុងអភិបាលនៃគណៈអភិបាលខេត្តក្រចេះនិងលោកអុកវិបុលប្រធាននាយកដ្ឋានអភិរក្សជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទហើយចុះក្នុងរយៈពេល2ថ្ងៃជាប់គ្នានៅតាមបណ្ដាឃុំមួយចំនួនតាមដងទន្លេមេគង្គដែលតែងតែកើតមានបទល្មើសជាញឹកញាប់លោកប្រធានឆ្មាំបានបន្តថាក្នុងការចុះបង្ក្រាបខាងលើសមរេចចម្រុះបានឃាត់និងរឹបអូសបានវត្ថុតាងមួយចំនួនរួមមានរបាំងសាច់អួននីឡុងរឹងកាត់ទទឹងពាងចិត្តប្រែកប្រវែងចិត្ត100ម៉ែត្រលបសាច់ពួនចំនួន3គ្រឿងមងពាក់ក្នុងអន្លង់អភិរក្សចំនួន34ត្បូងមានប្រវែងជិត2000ម៉ែត្រមានក្រឡាពី12ទៅ15សង់ទីម៉ែត្រក្នុងនោះក៏ខាត់និងអប់រំដល់អ្នកដើរប្រមូលទិញត្រីក្នុងតំបន់អភិរក្សបានចំនួន1ករណីផងដែរលោកបានបន្ថែមថាការងារនេះគឺសមត្ថកិច្ចឆ្មាំនៅតែបន្តអនុវត្តដោយភ្លៀងរលឹមមិនថាឡើយរដូវបិទឬក៏រដូវបើកនៃសាទនោះទេគឺដើម្បីចូលរួមការពារថែរក្សាធនធានជលផលជាពិសេសគឺសត្វផ្សោតទន្លេមេគង្គដែលជាបេតិកភណ្ឌធម្មជាតិឲ្យស្ថិតស្ថេរគង់វង្សសម្រាប់ពេលបច្ចុប្បន្នក៏ដូចជាថ្ងៃអនាគត